ចម្រើនពរញាតិញោមពុទ្ធបរិស័ទនេះគឺជាទិដ្ឋភាពនៅវត្តនិគ្រោះតវត្តកុលតឹងដែលជាកម្មវិធីបុណ្យសិទ្ធព្រះពុទ្ធរូបនៅវត្តនិគ្រោះតវត្តកុលតឹងហើយញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់បានជើញមកច្រើនហើយក៏មានព្រះសង្ឃមានពុទ្ធបរិស័ទយ៉ាងកុះកោបងបានមកប្រពន្ធនៅពិធីបុណ្យសិទ្ធព្រះពុទ្ធរូបនៅវត្តនិគ្រោះតវត្តកុលតឹងបងនឹងគឺទឹកចិត្តសទ្ធានៃពុទ្ធបរិស័ទជើញមកច្រើនបងហើយបានជ្រះថ្លាក្នុងការប្រពន្ធនៅពិធីបុណ្យណាសិទ្ធព្រះពុទ្ធរូបបងនឹងញាតិញោមពុទ្ធបរិស័ទឃើញហើយទិដ្ឋភាពដែលចូលរួមច្រើនបងនឹងញាតិញោមពុទ្ធបរិស័ទឃើញទាំងអស់គ្នាបងអញ្ចឹងយើងគួរតែមានសេចក្តីជ្រះថ្លាត្រេកអរអនុមោទនានៅសេចក្តីល្អដែលព្រះករុណាព្រះគុណម្ចាស់ព្រមទាំងពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលបានសាងបានបំពេញនៅសេចក្តីល្អគ្រប់គ្នាគ្រប់ព្រះអង្គបងនឹងញាតិញោមពុទ្ធបរិស័ទគួរឲ្យជ្រះថ្លាដែលបន្តតោះតែប្រពកម្មវិធីមិនទាន់បាននឹងរៀបចំនឹងហែផងញាតិញោមពុទ្ធបរិស័ទត្រាប់តែមានភ្លៀងមកយ៉ាងខ្លាំងបងអញ្ចឹងក៏ពុទ្ធបរិស័ទនាំគ្នារកកន្លែងជ្រកនឹងឲ្យចូលនៅក្នុងសាលាយូរដែរញាតិញោមណាប៉ុន្តែព្រះសង្ឃក៏នៅតែស្វាធ្យាយនៅពធនៅហាលទឹកភ្លៀងនឹងហើយមើលទៅយ៉ាងភ្លៀងច្រើនដែរក៏និមន្តចូលមកក្នុងសាលាសិនប៉ុណ្ណាមុននឹងដង្ហែនៅគ្រឿងដើម្បីយកទៅសិតនៅព្រះពុទ្ធរូបមានមាសមានស្ពាន់ឬក៏ស្អីស្អីហ្នឹងដែលពុទ្ធបរិស័ទជ្រះថ្លាហ្នឹងគាត់ចូលមកជ្រកសិនសាភ្លៀងក៏ឥឡូវក៏ចាប់ផ្ដើមរៀបចំដង្ហែហើយញោមពុទ្ធបរិស័ទបងហ្នឹងហើយដោយសេចក្តីជ្រះថ្លានៃពុទ្ធបរិស័ទទាំងអស់គ្នាចឹងសូមពុទ្ធបរិស័ទចូលរួមនៅក្នុងការទស្សនានៅសកម្មភាពដែលញាតិញោមពុទ្ធបរិស័ទឬក៏ព្រះសង្ឃលោកកំពុងដែរដង្ហែដើម្បីទៅសិតនៅព្រះពុទ្ធរូបសូមអនុមោទនាបាទឯបាណាទីកូនណាសានយុតាំងសង្ឃាំសេរាសាដែលមានមេតាញ្ញាសាបោបាវាកសង្ឃោញាយាបាដែលបាណាព្រះកែវតាអូបាណាពុទ្ធរូបសម្រិទ្ធប្រកបដោយព្រះពុទ្ធានុភាពដ៏ខ្លាំងក្លាជាទីបំផុតនាថ្ងៃអាទិត្យ500ខែភក្ត្រគឺគេមានមូលរៈផ្សេងៗទៀតនៅក្នុងការគោរពបូជាហើយមែនទែនទៅបើយើងនិយាយអំពីអិរិយាបថជាទឹកតាងមួយបញ្ជាក់អំពីសម័យកាលនៃការកសាងពុទ្ធបដិមាហើយក៏ប៉ុន្តែកាលណាគេចង់ឲ្យសម្រិទ្ធហ្នឹងកាន់ពណ៌បានល្អដូចជាពិសេសពណ៌មាសឬក៏សម័ងសាធិហ្នឹងគឺកាន់តែពិសេសវិសាលហ្នឹងគេថាហើយនេះគឺជាការបញ្ជាក់មួយនៅបញ្ជាក់ប្រឡងមកការសិតរូបនេះគឺយើងគេច្រើនសិតរូបតូចតូចក៏ប៉ុន្តែដោយសារបច្ចេកទេសបច្ចេកវិទ្យាមានភាពជឿនលឿនអាចញ៉ាំងឲ្យយើងធ្វើរូបបដិមាធំធំបានស្ដោវត្ថុធាតុដើមពាក់ព័ន្ធជាមួយហើយតែប៉ិតមែនតែពុទ្ធបរិស័ទវា
ាសេចក្តីគោរពមានសេចក្តីជ្រះថ្លាមានសេចក្តីនឹកផលិតក៏ផ្កកសាងជាប្រតិមាแต่แค่นาในการสวานและพานจะแพ้
មនោកម្មពុទ្ធសេចក្តីចម្រើនយ៉ាងនេះហើយក៏រមែងបាននៅដល់ចម្រើនទាំងឡាយបើសូមអនុមោទនាឲ្យការសិតពុទ្ធរូបនេះគឺកម្ពស់ 6.3 ម៉ែត្រនឹងគឺខ្ពស់ដែរណាប៉ុណ្ណាចូលសម្ពុតបោសានជាថ្លាអនុមោទនាឥឡូវក៏ដល់ពេលវេលាបញ្ចប់ហើយពេលនេះគឺបោជាបទីបណាពោចម្រើនពោញាណញោមពុទ្ធបរិស័ទបន្ទាប់ពីការដែលសិតពុទ្ធរូបហើយគឺពុទ្ធបោសានមកបោជាបទីបអញ្ចឹងសម្ពុតបោសានជាថ្លាអនុមោទនាបានបុណ្យកុសលស្មើគ្នាណាសូមអនុមោទនាជ្រះថ្លាក្នុង